ជម្រាបសួរប្រិយមិត្តជាទីរាប់អាននៅពេលនេះខ្ញុំបាទសូមជូននៅព័ត៌មានមួយដែលបានដាក់ចំណងជើងថាអំស្រីម្នាក់ចេះតែយល់សបិនឃើញសត្វនាគលេងទឹកនៅក្រោមផ្ទះគាត់ក្រោយមកក៏សម្រេចចិត្តកំទេចផ្ទះចោលហើយជួលអេស្កាមកជីកស្រាប់តែប្រទះឃើញចុចចុចតើប្រទះឃើញអ្វីនោះសូមប្រិយមិត្តតាមដានសណ្ដាប់ដូចតទៅបាទនៅថ្ងៃទី24ខែសីហាអ្នកសារព័ត៌មានបានរាយការណ៍មកថានៅបរិវេណផ្ទះលេខ51ស្លាស1ភូមិបានសេរីព្រៃរ៉ាត់ផ្លូវលេខ9នៅតំបន់បឹងបាទភិក្រៃស្រុកផាន់ត្រាក់តៃខេត្តតាំងផេងតិចអធិស្ស្រ័យខេត្តតាំងកាំងផេងភិចដែលជាផ្ទះរបស់លោកចាំរួនអាយុ44ឆ្នាំនិងអ្នកស្រីថងពីនអាយុ40ឆ្នាំព្រមទាំងកូនកូន3នាក់ទៀតដែលស្នាក់អាស្រ័យនៅជុំគ្នាប៉ុន្តែថ្ងៃនេះម្ចាស់ផ្ទះបានសម្រេចចិត្តកំទេចផ្ទះនេះចោលដោយជួលបាទអេស្កាមកកាយជីករលំផ្ទះដែលលាខ្លួនស្នាអាស្រ័យនៅសពថ្ងៃនៅមុខចំណោមអ្នកភូមិជីច្រើនរយអ្នកដែលបានមកចោមរោមឈោមើក្រោយពីសាកសួរអ្នកស្រីថងពេញបានបង្ហើបឲ្យដឹងផងដែរថាផ្ទះដែលកំទេចចោលកាលពីព្រឹកមិញនេះជាផ្ទះថ្មមួយខ្នងដែលបានកសាងសង់ជាច្រើនឆ្នាំមកហើយប៉ុន្តែពី3ជាស្រ័យ3 4ឆ្នាំកន្លងមកនេះគឺមានហេតុការផ្លាច់ផ្លាយកើតឡើងដោយជាយល់សបិនឃើញនៅក្រោមផ្ទះក្នុងដីមាននាគ2ក្បាលបាទដល់ពំកូនកែវមនីហើយមាត់នឹងកំពុងតែលេងទឹកទៀតផងក្រៅពីនេះនៅយល់សបិនឃើញមានដើមហូបែអត់ដរាតាដែលក្រោយមកទៀតខ្លួនមានអាការៈផ្លែកផ្លែកមិនសូវល្អពេលខ្លះនឹងយំដោយមិនដឹងខ្លួនខ្លះទៀតគឺងងឹតមុខឈឹងមិនដឹងគិតអ្វីក៏មិនចេញចំណែកកូនប្រុសធំឡើងពេលខ្លះខ្លាយជាមនុស្សមានសតិមិនល្អនាំទៅព្យាបាលនៅខេត្តផ្សេងនឹងក្រុងថេបគ្រូពេទ្យប្រាប់ថាមិនជ្រាបពីមូលហេតុអ្វីតាល់តែសោះរហូតដល់ចុងខែកន្លងទៅនេះគឺមានព្រះសង្ឃមួយអង្គមកថតរូបផ្ទះផ្ញើទៅឲ្យគ្រូមានបារមីមើលគ្រូបារមីបានប្រាប់ថាមានមនុស្សស្រីជាម្ចាស់ដើមហូបែអដរាតាដែលឈរនៅក្បែរកូនប្រុសហើយត្រូវឲ្យជីកយកដែកយកដើមអូបែអដរាតាចេញព្រោះដល់ពេលវេលាហើយបើមិនជីកនឹងមានមនុស្សស្លាប់ដំបងខ្លួនមិនជឿទេតែអាការៈខ្លួននឹងកូនប្រុសកាន់តែធ្ងន់តទៅធ្ងន់ធ្ងរទៅហើយបានទៅរកគ្រូបារមីនៅកន្លែងផ្សេងផ្សេងក៏និយាយថាដូចគ្នាគឺសាងសង់ផ្ទះលើដើមអូបែអូដរតាត្រូវតែជីកយកចេញទៅល្អហើយខ្លួនបានសម្រេចចិត្តកំទេចផ្ទះចោលរួចហើយហៅរថយន្តអេស្កាមកជីកតែម្ដងការជីកដីនៅបរិវេណខាងលើមានសភាពលំបាកខ្លាំងណាស់ព្រោះតែដីខ្សាច់និងបាទនៅដីដែលអេស្កាជីកពេលដែលអេស្កាជីកចុះក្រោមជាងដីក៏បានបាក់ទៅតាមបាទហើយនៅខាងក្រោមមានទឹកចេញទៀតផងក្រៅពីនេះនៅបរិវេណ
បាទបរិវេណកងអេសកាជាប់ផងត្រូវប្រើឈើមកយកកលបាទយកមកកលហើយជីកតាំងពីព្រឹករហូតដល់ល្ងាចបាទក៏នៅតែមិនឃើញផ្ទះក៏ខ្ទេចខាងបាទខ្ទេចខាងនៅបាទឥឡូវនេះសូមវារំប្រិមិត្តក៏រលែកមកនៅរូបភាពខាងក្រោមបន្តិចសិនមុននឹងចូលនៅអត្តបទថ្មីជាបន្តទៀតបាទនេះគឺដោយសារតែហេតុការបាទអស្ចារ្យចម្លែកនឹងការតេតតទៅនឹងអបិយជំនឿផងដែរបាទបាទខ្ញុំបាទសូមបញ្ចប់នៅអត្តបទសារព័ត៌មាននេះតែប៉ុណ្ណេះសិនបាទបាទអត្តបទជាតំបន្តទីនេះបានដាក់ចំណងជើងថាអីក៏ហ៊ានម្លេះបាទសាច់ថ្លៃខ្លួនឯងសោះក៏ហ៊ានរំលោភដែរនៅខេត្តស៊ីមរៀបឯនេះវិញតាមសេចក្តីរាយការណ៍បឋមបានដឹងផងដែរថាកាលពីវេលាម៉ោង 6:00 ទីព្រឹកថ្ងៃទី6មេសានេះដល់ម៉ោង 15:00 នាទីថ្ងៃទី6ខែមេសានេះដែរបានចាប់នៅជនល្មើសជាស្ដែងមួយនៅក្នុងស្រុកជីក្រែងបានឃាត់ខ្លួនសង្ស័យបាទជនសង្ស័យដែលមានឈ្មោះថារឿនគៀភេទប្រុសអាយុ40ឆ្នាំស្រុកជីក្រែងពីបាត់រំលោភខេត្តសន្ធវេតាមសេចក្តីរាយការណ៍បន្តនៅវេលាម៉ោង 9:00 នាទីថ្ងៃទី6ខែមេសានេះដែលមានស្ត្រីអាយុ40ឆ្នាំនៅស្រុកបាទជីក្រងបានមកប្តឹងនៅប៉ោះជីក្រែងចោតប្រកាន់លើប្អូនថ្លៃខ្លួនដែលមានឈ្មោះថារឿនគៀភេទប្រុសអាយុ40ឆ្នាំថាបានចាប់រំលោភកូនស្រីគាត់ដែលនាងមានអាយុ15ឆ្នាំតាមការបំភ្លឺក្មេងស្រីរងគ្រោះបានដឹងផងដែរថាកាលពីថ្ងៃទី5ខែមេសានេះខ្លួនបានមកដេកនៅផ្ទះតាមើលគាត់ព្រោះចាស់ជរាលុះដល់វេលាម៉ោងប្រហែលជា8យប់ខ្លួនចុះពីបាទចុះមកដើម្បីដងទឹកស្រាប់តែឈ្មោះរឿនគៀដែលត្រូវជីឪពុកមីសាច់ថ្លៃបានរបស់ខ្លួននឹងបានចាប់ដៃខ្លួនអូយកទៅក្បែរបាទយកទៅក្បែរពំនុកចំបើងខាងបាទខាងក្រៅផ្ទះរួចក៏បានចាប់សម្រាប់ខោរបស់ខ្លួនស្រាប់តែមានភ្លើង7មកបាទភ្លើង7គេមកទៅគាត់ឈប់យងតាមចម្លើយសារភាពរបស់ជនសង្ស័យបានសារភាពថាខ្លួនបានប្រព្រឹត្តមែនករណីនេះកំពុងតែរៀបចំសំណុំរឿងចាត់ការបញ្ជូនទៅតាមនីតិវិធីច្បាប់ហើយបាទអត្តបទនេះចប់តែប៉ុណ្ណេះសិនបាទបាទព័ត៌មានជាបន្តទៀតនេះបានដាក់ចំណងជើងថាខ្ចីម៉ូតូទៅបើកលុយទៅបាត់សូនឈឹងតាមរោគឃើញនៅភ្នំពេញឯណោះ
ៅខេត្តព្រៃវែងយុវជនម្នាក់បានឆោបបោកម៉ូតូស្គាល់គ្នាបាទអ្នកស្រុកស្គាល់គ្នាស្រុកបាភ្នំតាំងពីថ្ងៃទី23ខែមីនាឆ្នាំ2013ហើយត្រូវបានម្ចាស់គេតាមរកឃើញនៅរាជធានីភ្នំពេញហើយចាប់បញ្ជូនខ្លួនមកឲ្យសមត្ថកិច្ចចាត់ការតាមផ្លូវច្បាប់នៅស្រុកបាភ្នំវិញនៅថ្ងៃទី5ខែមេសាឆ្នាំ2018បាទតាមរបាយការណ៍របស់សមត្ថកិច្ចបានដឹងផងដែរថាកាលពីវេលាម៉ោង 13:45 នាទីថ្ងៃទី27ខែមីនាឆ្នាំ2018នៅប៉ុស្តិ៍នគរបាលរដ្ឋបាលជើងភ្នំបានទទួលពាក្យបណ្ដឹងមួយច្បាប់ពីឈ្មោះសនសុងភេទប្រុសអាយុ45ឆ្នាំនៅភូមិស្ពើកោងឃុំស្ពើកោកស្រុកបាភ្នំជាថាឃុំស្ពើកោងស្រុកបាភ្នំខេត្តព្រៃវែងប្តឹងទៅលើឈ្មោះអឿនអាមីភេទប្រុសអាយុ18ឆ្នាំភូមិឃុំជាមួយគ្នាបានឈប់បោកម៉ូតូម៉ាសេ125ពណ៌ខ្មៅស៊េរី2016ពាក់ផ្លាកលេខព្រៃវែង 1J 2313 កូនរបស់គាត់ឈ្មោះថាសុងកូវេភេទប្រុសអាយុ18ឆ្នាំកាលពីវេលាម៉ោងប្រមាណជា1រសៀលថ្ងៃទី23ខែមីនាឆ្នាំ2018នៅចំណុចផ្ទះឈ្មោះថាសំណាតបាទសំណាតភេទប្រុសអាយុ45ឆ្នាំភូមិរោងដំរីឃុំជើងភ្នំស្រុកបាភ្នំខេត្តព្រៃវែងខណៈពេលដែលកូនប្រុសរបស់គាត់ចេញពីសាលារៀនទៅជីងតេញហូបបាយបាទទៅតេញបាយហូបនៅផ្ទះរបស់ឈ្មោះសំណាតនិងមិត្តភ័ក្តិ3នាក់ទៀតប្រភពបានបន្តទីថាក្រោយពីហូបបាយជាមួយគ្នារួចឈ្មោះថាអឿនបាទអាមីបានធ្វើល្បិចខ្ចីទូរស័ព្ទរបស់មិត្តភ័ក្តិ2នាក់ផ្សេងទៀតដែលហូបបាយជាមួយគ្នារួចក៏ដើរទៅបាទបញ្ចុះក៏រួចដើរទៅកញ្ចុះមួយផ្សេងទៀតបាទអាមួយសន្ទុះក្រោយមកឈ្មោះអឿនអាមីក៏បានត្រឡប់មកខ្ចីម៉ូតូរបស់ឈ្មោះថាសុងសូណែលសូវែលជាស្រ័យសុងណូវែលដោយប្រើលេសថាមានគេផ្ញើលុយឲ្យតាមវិញត្រូវទៅដកនៅផ្សារឈើកាច់ហើយឈ្មោះសុងណូវែងជាស្រ័យសុងណូវែងក៏ព្រមឲ្យខ្ចីស្រាប់តែបាត់មិនឃើញត្រឡប់មកវិញទៅនៅថ្ងៃទី27ខែមីនាឆ្នាំ2018ពឹកឪពុកឈ្មោះថាសុងឪពុកឈ្មោះសុងណូវែលបានដាក់ពាក្យបណ្ដឹងលុះមកដល់ថ្ងៃទី4ខែមេសាឆ្នាំ2018ជនរងគ្រោះបានតាមរកឃើញជនសង្ស័យនៅខណ្ឌសែនសុខរាជធានីភ្នំពេញរួចក៏បានចាប់ខ្លួនបញ្ជូនទៅឲ្យសមត្ថកិច្ចបាទប៉ោះជើងភ្នំនៅវេលាម៉ោង 10:30 នាទីថ្ងៃទី5ខែមេសាឆ្នាំ2018បច្ចុប្បន្នសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យនៅប៉ោះជើងភ្នំដើម្បីដោះស្រាយតាមផ្លូវច្បាប់ហើយបាទតបនេះខ្ញុំបាទសូមបញ្ចប់ទាំងស្រុងតែប៉ុណ្ណេះបាទសូមអរគុណដល់ប្រិយមិត្តដែលខំចំណាយពេលវេលាតាមដានសម្ដាប់តាំងពីដើមរហូតដល់ទីបញ្ចប់នៃសូមកុំភ្លេច Just Subscribe ដើម្បីទទួលបាននៅអត្ថបទថ្មីៗជាបន្តទៀតខ្ញុំបាទសូមអរគុណសូមជម្រាបលា